ទៅទាំងតំណងរដ្ឋមន្ត្រីចាគឺទេសរដ្ឋមន្ត្រីមាសុភីដឹកនាំក្រុមការងារចុះពិនិត្យមើលជាក់ស្ដែងដើម្បីរកវិធានការជួយសង្គ្រោះដល់បងប្អូនប្រជាពលរដ្ឋខណៈពេលដែលកំពុងទឹកចាដងស្ទឹងសែនខេត្តព្រះវិហារកំពុងតែឡើងខ្លាំងលើកម្រិតប្រកាសអាសន្ន នៅព្រឹកថ្ងៃទី17ខែតុលាឆ្នាំ2020នៅតែបន្តហក់ឡើងខ្ពស់រហូតដល់កម្ពស់ 1.3 ម៉ឺនត្រីមានសុភីប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រះវិហារនិងឯកឧត្តមប្រសវណ្ណអភិបាលនៃគណៈអភិបាលខេត្តព្រះវិហារបានដឹកនាំក្រុមការងារចុះពិនិត្យជាក់ស្ដែងដល់ទីតាំងមួយចំនួនក្នុងស្រុកជ័យសែនដែលកំពុងប្រឈមនឹងបញ្ហាទឹកជំនន់ដើម្បីរកមធ្យោបាយជួយសង្គ្រោះប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះឲ្យបានទាន់ពេលវេលាឯកឧត្តមទេស្រដ្ឋមន្ត្រីមានសុភីក៏បានថ្លែងអំណរគុណដល់ប្រជាពលរដ
រដែនដីមានសមត្ថកិច្ចក្នុងមូលដ្ឋានហើយក៏សូមឲ្យតាមដានឃ្លាំមើលស្ថានភាពទឹកនៅតំបន់របស់ខ្លួនគ្រប់ពេលវេលានិងរាយការណ៍ឲ្យបានឆាប់រហ័សបំផុតពិសេសត្រូវផ្សព្វផ្សាយដល់ប្រជាពលរដ្ឋដែលរស់នៅតាមដងស្ទឹងសែនឲ្យមានការប្រុងប្រយ័ត្ននិងត្រៀមលក្ខណៈបង្ការទុកជាមុនកុំឲ្យមានការបាត់បង់ខូចខាតទ្រព្យសម្បត្តិនិងរងគ្រោះថ្នាក់ផ្សេងៗទៀតដោយសារតែទឹកជំនន់អ្នកកានូអាយចារាមទេសរដ្ឋមន្ត្រីក៏បាននាំយកនៅអំណាចរបស់កាកបាទក្រហមកម្ពុជាចែកជូនដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់និងប្រជាពលរដ្ឋដែលក្រីក្រជាច្រើនគ្រួសារផងដែរដែលឡែកលោករស់ហេងអភិបាលស្រុកចេសានក៏បានថ្លែងបញ្ជាក់ឲ្យដឹងថាស្ថានភាពទឹកក្នុងស្រុកចេសានថ្ងៃនេះមានការហក់ឡើងខ្លាំងប៉ុន្តែមិនទាន់ប៉ះពាល់ធ្ងន់ធ្ងរដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនោះទេលោកអភិបាលស្រុកក៏បានអរគុណដល់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ដែលបានយកចិត្តទុកដាក់ខ្ពស់ចំពោះបញ្ហាទឹកជំនន់នៅក្នុងស្រុកជ័យសែនហើយលោកក៏បានថ្លែងនូវការអរគុណផងដែរដល់លោកកងសៅគុណប្រធានក្រុមការងារថ្នាក់ខេត្តជួយស្រុកជ័យសែនដែលបានផ្ដល់កាណូតមួយគ្រឿងទុកចំឡងប្រជាពលរដ្ឋដោយមិនយកលុយនោះទេ